នេះគឺជាលើកទី1ដែលយោធាជើងអាកាសអ៊ីស្រាអែលមកធ្វើលំហាត់សឹករួមជាមួយនឹងកងទ័ពអាល្លឺម៉ង់លើទឹកដីអាល្លឺម៉ង់ជាលំហាត់ដែលរៀបចំធ្វើឡើងដើម្បីរំលឹកការចងចាំនៅប្រវត្តិសាស្ត្រដ៏ជូរចត់និងឧទ្ទិសដល់វិញ្ញាណក្ខន្ធជនជាតិជ្វីសដែលត្រូវរបបណាស៊ីអ៊ីតាលីអាល្លឺម៉ង់សម្លាប់ជាស្ដីប្រវត្តិ ចង់ផ្ដាច់ពូជនៅរវាងពីឆ្នាំ1672ដល់ឆ្នាំ1673នឹងដើម្បីរំលឹកដល់ព្រឹត្តិការណ៍នៃការចាប់ចំណាប់ភ្នូកីឡាករអូឡាំពិកអ៊ីស្រាអែលនៅក្រុងមីនីកកាលពីឆ្នាំ1672ផងនៅព្រឹកថ្ងៃអង្គារទីដប់ប្រាំបីសីហាយន្តហោះប្រដេញរ៉ាហ្វាល់ដប់ប្រាំមួយរបស់កងទ័ពអាកាសអ៊ីស្រាអែលនិងយន្តហោះចម្បាំងរបស់កងទ័ពអាកាសអាល្លឺម៉ង់ផ្ដុំគ្នាជាកម្លាំងតែមួយចេញហោះហើរបញ្ចេញជាផ្ទាំងទស្សនីយភាពឆ
ជាជនជាតិអាឡឺម៉ង់ដែលហាក់តែកីឡាករអ៊ីស្រាអែលម្ដងដែលហាក់តែកីឡាករអ៊ីស្រាអែលដែលមកចូលរួមប្រកួតកីឡាអូឡាំពិកនៅអាឡឺម៉ង់ត្រូវបានក្រុមប៉ាឡេស្ទីនសេតធំបឺណ័រចាប់ជាចំណាប់ភ្នូកាលនោះក្រុមកីឡាករជួបភ្នូទាំង 11នឹងប្រព្រឹត្តទៅនៅមជ្ឈមណ្ឌលឃុំឃាំងនិងសម្លាប់ជនជាតិជីវីសដែលសាងសង់ឡើងនៅឆ្នាំ1963និងដែលបានក្លាយទៅជាគំរូរបស់ជំរុំឃុំឃាំងផ្សេងទៀតនៅទូទាំងអឺរ៉ុបក្នុងចំណោមពីរលត់យោធាជាង 200នាក់នៃកងទ័ពអាកាសអ៊ីស្រាអែលដែលកំពុងតែបង្ហាញវត្តមាននៅអាឡឺម៉ង់នាពេលនេះខ្លះមានដូនតាជាអតីតអ្នកទូតផ្ទាល់នៃរបបណាស៊ីផង រដ្ឋមន្ត្រីក្រសួងការពារជាតិអាល្លឺម៉ង់និងឯកអគ្គរដ្ឋទូតអ៊ីស្រាអែលប្រចាំអាល្លឺម៉ង់បានធ្វើជាអធិបតីក្នុងពិធីឧទ្ទិសវិញ្ញាណក្ខន្ធជនរងគ្រោះជីវិតដែលចៅប្រុសរបស់អ្នកទោសណាស៊ីបានរួចជីវិតម្នាក់ឡើងថ្លែងសន្ទរកថាផងប្រសិទ្ធនាមថាប្លូវីងទី2000ភ័យលំហាត់សឹកអាកាសអ៊ីស្រាអែលអាល្លឺម៉ង់ជាសមយុទ្ធដំបូងគេបង្អស់ដែលរៀបចំធ្វើនៅលើទឹកដីអាល្លឺម៉ង់ទឹកដីដែលធ្លាប់ធ្វ
ក៏បានប្រើដ្រូនរបស់អ៊ីស្រាអែលតាំងពីដល់ឆ្នាំមកហើយដែរហើយអ្នកបើកបញ្ជាដ្រូនក៏បានទទួលការបំពាក់បំពន់ពីអ៊ីស្រាអែលទៀតយោធាអ៊ីស្រាអែលនិងអាល្លឺម៉ង់កាន់តែខិតជិតគ្នានិងតាំងចិត្តប្រយុទ្ធប្រឆាំងនឹងការស្អប់ខ្ពើមជនជាតិជប៉ុន ក៏ប៉ុន្តែព្រឹត្តិការណ៍រឹតចំណងមិត្តភាពនេះកើតឡើងទន្ទឹមពេលដែលចរន្តស្អប់ខ្ពើមជនជាតិអ៊ីស្រាអែលរុយជូវីនៅអាល្លឺម៉ង់បានលេចឡើងកាន់តែខ្លាំងនៃរយៈពេលប្រមាណឆ្នាំចុងក្រោយនេះហើយគឺកងកម្លាំងយោធាអាល្លឺម៉ង់ខ្លួនឯងផ្ទាល់ជាពិសេសកងកម្លាំងយោធាជើងឆាតតែម្ដងដែលត្រូវបានគេចងអល់មុខថាមាននិន្នាការស្និទ្ធនឹងចលនាណាហ្ស៊ីបែបថ្មីហេតុដូច្នេះហើយបាន ជាការពីចុងខែមិថុនាឆ្នាំ2020កន្លងទៅថ្មីៗនេះបន្ទាប់ពីមានធ្លីរឿងអាស្រូវជាច្រើនស្ដីអំពីទំនាក់ទំនងជិតដិតខ្លាំងរវាងកងកម្លាំងជើងឆាតពិសេសអាល្លឺម៉ង់ជាមួយនឹងក្រុមអ្នកស្ដាំជាតិជ្រុំនយោបាយមកយោធាអាល្លឺម៉ង់បានប្រកាសរំសាយកងកម្លាំងជើងឆាតអស់មួយភាកសមយុទ្ធទ្វេភាគីអ៊ីស្រាអែលអាល្លឺម៉ង់ ប្រព្រឹត្តទៅរយៈពេល2សប្តាហ៍នៅសប្តាហ៍ក្រោយជួធាជើងអាកាសទាំងពីរប្រទេសនឹងធ្វើសមយុទ្ធជាមួយនឹងកងកម្លាំងអូតង់ទៀតក្នុងក្របខ័ណ្ឌសមយុទ្ធអន្តរជាតិដែលរៀបចំធ្វើឡើង4ដងក្នុងមួយឆ្នាំ